អស់លោកអ្នកធ្លាប់យល់សប្តិឃើញសត្វខ្មុំដែរឬទេសត្វខ្មុំប៉ាងខ្មុំទឹកខ្មុំញ៉ាំខ្មុំនឹងតើអត្តន័យយ៉ាងណាដែរសុបិនឃើញខ្មុំនេះចាអស់លោកលោកស្រីជាទីគោរពនិងជាទីស្រឡាញ់ការបើលោកអ្នកសុបិនឃើញខ្មុំការបកស្រាយអាចមានឧបសគ្គខ្លះនៅក្នុងរឿងដែលអ្នកកំពុងធ្វើប៉ុន្តែអ្វីៗនឹងដំណើរការល្អហើយអាចទទួលបានរឿងជាទីគប់ចិត្តនៅក្នុងបញ្ហានៃភារកិច្ចការងារនោះចាសុបិនឃើញវងខ្មុំបញ្ជាក់ថាប្រហែលជាអ្វីមួយនឹងធ្វើឲ្យលោកអ្នកមានបញ្ហាឬក៏សមាជិកគ្រួសារយើងអាចបង្កទំនាស់រហូតដល់ធ្វើឲ្យមានអ្នកចាស់ឈឺចិត្តក៏មានដែរមួយវិញទៀតសុបិនឃើញទឹកខ្មុំចាទឹកខ្មុំមានន័យថាប្រសិនបើនៅក្នុងសុបិននោះអ្នកបានញ៉ាំឬក៏ផឹកទឹកខ្មុំជីវិតអ្នកកំពុងធ្វើរឿងអ្វីមួយគៀកនឹងទទួលបានជោគជ័យឬទទួលបានសំណាងពីរឿងកំពុងដែលធ្វើផងដែរចាំមួយវិញទៀតសុបិនឃើញស្ដាច់ខ្មុំនៅក្នុងវងខ្មុំទាំងឡាយបញ្ជាក់បានថាប្រសិនបើនៅក្នុងអំឡុងពេលនេះអ្នកកំពុងតែមានបញ្ហារឿងទាំងអស់នោះនឹងឆ្លងកាត់វាបានយ៉ាងល្អចាំមនុស្សដែលមានបញ្ហាសុខភាពនឹងមានរោគសញ្ញាប្រសើរជាងមុនចាំមួយវិញទៀតប្រសិនបើសុបិនឃើញខ្មុំខំឬត្រូវបានវាយខ្មុំមានន័យថាអ្នកអាចមានបញ្ហាជាមួយនឹងមិត្តភ័ក្តិជាមួយនឹងមិត្តរួមការងារព្រោះអ្នកប្រហែលជាត្រូវមនុស្សដែលខ្លួនទុកចិត្តបំផុតនឹងលួចក្បត់អ្នកពីក្រោយខ្នងផងដែរឬក៏ក្បត់ទំនុកចិត្តរបស់អ្នកចាមួយវិញទៀតសុបិនថាខ្មុំមួយវងតិចចាបកស្រាយថាប្រសិនបើយើងកំពុងធ្វើរឿងអ្វីមួយវាប្រហែលជាមិនដំណើរការដោយរលូននោះទេព្រោះថានឹងមានគូប្រជែងដែលយើងនឹកស្មានមិនដល់ផងដែរថានឹងចូលមកជាយីយើងដូច្នេះត្រូវខំប្រឹងព្យាយាមបន្តិចហើយការព្យាយាមនោះនឹងបានសម្រេចអ្នកនឹងឆ្លងកាត់វាដោយល្អផងដែរចាមួយវិញទៀតសុបិនថាចង់សម្លាប់ខ្មុំចាចង់សម្លាប់ខ្មុំមានន័យថាក្នុងអំឡុងពេលនេះអ្នកនឹងត្រូវបានខូចចិត្តដែលអាចជាចាសិតផ្ទាល់ខ្លួនឬអ្វីមួយដែលអ្នកស្រឡាញ់បំផុតត្រូវបានបាត់បង់ហើយវាអាចនឹងកើតឡើងធំវាជាការបាត់បង់ដ៏ធំមួយផងដែរចាមួយវិញទៀតសុបិនឃើញសម្បុកខ្មុំនៅក្នុងផ្ទះមានន័យថាអ្វីដែលអ្នកកំពុងធ្វើគឺជាបញ្ហានៃការប្រកួតប្រជែងរួចទៅហើយតែអ្នកនឹងទទួលបានជោគជ័យតាមរយៈការប្រកួតប្រជែងនោះមួយវិញទៀតសុបិនឃើញខ្មុំមួយវងបានហោះចូលទៅក្នុងផ្ទះឬក៏បានហើរចូលទៅក្នុងផ្ទះចាមានន័យថាក្នុងអំឡុងពេលនេះអ្នកត្រូវប្រយ័ត្នខ្លួនឯងបន្តិចអាចមានណាម្នាក់ប៉ងធ្វើឲ្យអ្នកអាម៉ាស់មុខនិងចង់ប្រឆាំងចាលោកអ្នកបែបស្ងាត់ស្ងាត់ផងដែរចាប្រឆាំងលោកអ្នកបែបស្ងាត់ស្ងាត់ចាលោកអ្នកដឹងហើយអាចប្រើវិធីផ្លូវងងឹតឬក៏ធ្វើអ្វីមួយដែលអ្នកមិនដឹងខ្លួនចាមួយវិញទៀតសុបិនឃើញខ្មុំហើរជុំវិញសមុខវាបានន័យថាក្នុងអំឡុងពេលនេះអាជីវកម្មឬក៏ការងារដែលអ្នកកំពុងធ្វើនឹងទទួលបានមតិល្អៗមកវិញពីអតិថិជនចំណែកប្រាក់ចំណេញនឹងហូរចូលមកកាន់លោកអ្នកកាន់តែច្រើនផងដែរបើសុបិនឃើញខ្មុំធ្វើសម្បុកនៅលើដើមឈើមានន័យថាសំណាងល្អៗកំពុងរត់ចូលមករកអ្នកហើយឬក៏ទទួលបានសំណាងធំពីនរណាម្នាក់ផងដែរចាសុបិនឃើញខ្មុំចាគឺល្អផងអត់ល្អផងរួមគ្នាតែម្ដងចាសសូមអរគុណចំពោះការតាមដានសន្តាប់